រសៀលថ្ងៃទី16ឧសភានេះខ្ញុំគណៈអាត្មាភាពបានជូនអណ្ដូងទឹកស្អាតមួយដល់បងប្អូនដែលមានជីវភាពខ្វះខាតចំនួន3គ្រួសារសូមបុណ្យទាំងឡាយនេះកើតមានដល់ញាតិញោមបងប្អូនដែលបានទស្សនាវីដេអូនេះសូមទទួលបុណ្យមួយចំណែកគ្រប់គ្នាចម្រើនពរអញ្ញាធរភូមិឃុំជាទីស្រឡាញ់រាប់អាននៅក្នុងពធចម្រើនពរអ៊ំមីងពូមួយទាំងអស់ជាទីស្រឡាញ់ឃើញស្ថានភាពរស់នៅរបស់ញោមកូនក្មួយទាំងអស់គ្នាឲ្យក្តីអាណិតសូរហើយបានជិះអណ្ដូងទឹកហើយក៏សូមអរគុណជាងដែលខំប្រឹងប្រែងទីអណ្ដូងទឹកក៏ពេញមួយថ្ងៃដល់សម្រាប់ដល់គោលដៅចម្រើនពរណាក៏ឥឡូវនេះមកជាមួយនឹងលោកមេភូមិនិងមេឃុំសូមមកជូនអណ្ដូងទឹកនេះដល់ទាំងអស់គ្នាដើម្បីបានប្រើប្រាស់ជាប្រយោជន៍ប្រចាំថ្ងៃណាហើយមិនមែនត្រឹមតែជូនអណ្ដូងទឹកប៉ុណ្ណោះទេគឺបាននាំមកនៅទីវត្ថុបរិក្ខារទាំងអស់នេះដែលដើម្បីជួយសម្រាលសេចក្តីទុក្ខលំបាកបានខ្លះប្រចាំថ្ងៃនៅក្នុងនេះក៏មានអង្គ50គីឡូក្រាមមីនំកញ្ចប់តូចធំត្រីខទឹកត្រីទឹកសាអ៊ីវបយព្រមទាំងសម្លៀកបំពាក់ហើយនឹងសម្ភារៈសិក្សាមានសភៅប៊ិចជាដើមដើម្បីឲ្យបានកូនក្មួយបានទៅរៀនបានគ្រប់គ្នាថ្លែងអំណរអគុណជូនបុណ្យដល់ម្ចាស់ទានទាំងឡាយមានញោមឧបាសិកាមីផាសារីដែលលោកមានសទ្ធាជ្រះថ្លាបានចូលបច្ច័យមកចំនួន$250ដើម្បីចាត់ចែងទៅការមនុស្សធម៌ទាំងអស់នេះហើយក៏សូមជូនបុណ្យដល់លោកតាកាំងកំលៀកលោកយាយតែសុឡាងបងស្រីណារីពេជ្រព្រមទាំងញោមហេងសុផលក៏នឹងញោមអ្នកមើលទាំងអស់គ្នាតែធ្លាប់ប្រគេននិងបូជាទីវត្ថុបរិក្ខារបច្ច័យដល់ស្មារតីបានធ្វើសង្ឃហធម៌បំពេញសេចក្តីល្អបុណ្យនេះក៏សូមឲ្យបានបុណ្យគ្រប់គ្នាហើយបុណ្យទាំងអស់នេះខ្ញុំគណៈស្មារតីសូមជូនដល់វីរៈកងទ័ពរបស់យើងនៅជួរខាងមុខសូមឲ្យលោកបានសុខសប្បាយតរៀងទៅកុំបីអាខានឡើយនេះខ្ញុំប្រកាសណាតំណាងឲ្យយុទ្ធភូមិរដ្ឋបាលភូមិហើយនឹងយុទ្ធភូមិសូមអរគុណជូនអង្គមានសុខភាពហើយជូនបុណ្យកុសលនេះជូនដល់ម្ចាស់សុខទាំងអស់ឲ្យបានជួបតែសុខសម្រាប់គ្រប់ជំងឺសាសនាសាធុអរគុណអាញាធរមកសូមជូនអណ្ដូងទឹកព្រមទាំងសម្ភារៈបរិក្ខារនេះដល់អ្នកទាំងអស់គ្នាណាលោកតាសាធុគុណណាហើយខំប្រឹងប្រែងរៀនសូត្រលឺហ៎សាធុតែនេះមានតាំងពីសភៅបិចអីមកហើយណាចាស់បានយកបាននៅបងបានលុយឲ្យទុកធ្វើអីទុកទៅរៀនទាំងអស់រៀនទាំងអស់ខំប្រឹងប្រែងរៀនណាកូនណាសាធុកូនហ្នឹងហើយឃើញទេអរគុណអ្នកនេះណា